វគ្គដូកក្រើកវគ្គដែលធ្វើឲ្យកុមារកម្ពុជារំភើបនៅតែបន្តនៅថ្ងៃអាទិត្យនេះ Cambodian Idol Junior វគ្គផ្ដាច់ព្រួតរងចាំមើលថាកុមារកម្ពុជារូបណាដែលអាចធ្វើឲ្យទស្សនិកជនរំភើបចិត្តនិងសមត្ថភាពរបស់គេហើយធ្វើឲ្យទស្សនិកជនហ៊ានចំណាយថវិកាផ្ទាល់ខ្លួនដើម្បីស្ដាយយកសារគាំទ្រដល់រូបគេឲ្យឆ្លងផុតវគ្គ Live Show វគ្គផ្ដាច់ព្រួតមានតែរងចាំទស្សនាផ្ទាល់ភ្នែកនៅស្ទីឌីយ៉ូហុងមាសក្នុងផ្សារទំនើប Aeon Mall សែនសុខ City ជាន់ទី2ដែលរៀងរាល់ថ្ងៃអាទិត្យចាប់ពីម៉ោង5ល្ងាចតទៅហើយកម្មវិធីប្រឡងចម្រៀងលំដាប់ពិភពលោកដំបូងគេមួយនេះក៏មានផ្សាយផ្ទាល់ក្នុងម៉ោងពិសេសមិនធ្លាប់មានពីមុនមកនៅលើកញ្ចក់ទូរទស្សន៍ហុងមាស HD TV ចាប់ពីម៉ោង6ល្ងាចដល់ម៉ោង8យប់ផងដែរសម្បត់ពិសេសចំនួនមានកំណត់សម្រាប់ចូលទស្សនាមានលក់ចាប់ពីថ្ងៃនេះតទៅនៅក្រុមហ៊ុនហុងមាស Video និងហុងមាសកាហ្វេជាន់ទី2ក្នុងផ្សារទំនើប Aeon Mall សែនសុខ City Cambodian Idol Junior វគ្គផ្ដាច់ព្រួតឧបត្ថម្ភផ្ដាច់មុខដោយ Vivo V17 ថតឥតដែនកំណត់កាមេរ៉ាមុខ32 megapixel AI កាមេរ៉ាក្រោយ48 megapixel កាមេរ៉ាមុខក្រោយថតបានកាន់តែភ្លឺច្បាស់នៅពេលយប់